ខ្ញុំស្រែកច្រៀងចេញជាបទសំលៀងស្លាប់បកាចាក់ទំនុកអត្តបទទំលាមានស្នាមដានពាក្យខ្ញុំសង្កត់ខ្ញុំស៊ូរលត់កែងមិនជាប់ឈ្មោះថាជុំក្បត់ឯទាត់ឧត្តមកតិវិឆន្ទៈមនសការឈរលើជំហរមិនចូលញោមនឹងទីផ្សារជាជនដែលឯកោរស់ជាតោដែលឯកាមិនប្រាថ្នាសេចក្តីសុខបំបាក់មកដល់ខេមរាកលេចមើលសង្គមយើងមានគំនុំជាមួយបុគ្គលខឹងសម្បាអាត្មានិយមនៃជនសម្បូរល្បិចកលរត់តែខឹងមហាជនដែលបាក់ស្រុកនេះអត់ជន្ទល់វងវិញរឿងកំប្លែងឲ្យគេបងវាយមិនដេញផ្សាយមើលខ្លាយជាខ្យល់ចម្ងល់រយចំពោះបើលោកជើកែងនេះមិនយូរដែលក៏ជនទាំងអស់នេះអាចកាន់ម៉ៃឡើងជាគំរូតាំងខ្លួនជាក្បាលម៉ាស៊ីនធ្វើជាប៉ុនលើទាំងគំនូស្រសានេះភាពខាងក្រៅខាងក្នុងស្អុយរលួយខ្ញុំឃើញស្នាមរបួសហាក់ដូចពិបាកសង្គ្រោះរបួសជាច្រើនកន្លែងចាស់ស្រ័យមិនកើតមកខ្លាយជាគ្រូខ្ញុំឃើញស្នាមរបួសខឹងខំចង់ហាងមើលជ្រួដង្កូវនៅក្នុងសង្គមវាអកលុកនេះអត់មានលួខ្ញុំឃើញស្នាមរបួសហត់ពេលចង់រត់ទៅបួមុខផ្លេចដឹងលេឃើញមិនសល់ជាសាននៅត្រឹមតែឈ្មោះព្រោះថាថិតនៅមាត់ជ្រួតចុះពុនចាំបាច់គូក្របពូដែលអ្នកបានសាកាជាសំណាបដែលអ្នកបានគ្រោះ អេយ៉ូអានេះគឺ D-May Cambo វិលត្រឡប់មកជាថ្មីជាមួយនឹងភក្តីជាមួយនឹងប្រធានបទដែលមានចំណងជើងថារបួសឥតឈាមខ្ញុំបិទភ្នែកងឹតត្រចៀកមើលមិនឃើញស្ដាប់មិនឮរបួសចាំមិនទាន់ជាមិនចង់បន្តឲ្យវាឈឺតែសុខចិត្តដើរទៅទៀតព្រោះមិនចង់ធ្វើអ្នកជំងឺត្រូវតែចេញពីទីងងឹតនឹងទៅរកកន្លែងដែលភ្លឺអ្នកកំពុងសប្បាយតូតទៅតាមចំណងឬហាទៅតាមសម័យបំភ្លេចបំភ្លេចច្បាប់ស្រុកស្រុកដែលសុំកុំភ្លេចថាគេទៅមុខមិនដែលបងអង្គហេតុភេទគង់តែបង្ហាញនៅពេលនោះអ្នកនឹងលេងចំរំពឹងថាទំពាំងនឹងអាចក្លាយជាឫស្សីតែទំពាំងបានស្អុយរលួយតទៅមុខរំពឹងអីខួរក្បាលក៏ធូររលងឲ្យបាយមុខទាំងយប់ទាំងថ្ងៃសិលធម៌ក៏ធ្លាក់ចុះមិនដឹងជាស្អីទៅជាស្អីកំសាយនៅការអប់រំធ្វើឲ្យក្មេងទៅជាទំនើបសង្គមនេះស៊ីវិល័យសត្វមមីក៏ចូលចិត្តភ្លើងឯក្លុកកំពុងសបាយព្រោះតែបានវិឡាលើទ្រើងចំនួនក្រោយនឹងស្អីបន្ទោសថាគ្រប់យ៉ាងគឺមកពីយើង ខ្ញុំឃើញស្នាមរបួសហាក់ដូចពិបាកសង្គ្រោះរបួសជាច្រើនកន្លែងចាស់ស្រ័យមិនកើតមកខ្លាយជាគ្រូខ្ញុំឃើញស្នាមរបួសខឹងខំចង់ហាងមើលជ្រួតដង្កូវនៅក្នុងសង្គមវាអកលុកនេះអត់មានលួខ្ញុំឃើញស្នាមរបួសហត់ពេលចង់រត់ទៅបួមុខផ្លេចដឹងលេឃើញមិនសល់ជាសាននៅត្រឹមតែឈ្មោះព្រោះថាថិតនៅមាត់ជ្រួតចុះពុំចាំបាច់គូក្របពូដែលអ្នកបានសាកាជាសំណាបដែលអ្នកបានគ្រោះហើយនេះធ្វើបងហៅខ្ញុំលែងលាក់នៅសំដីចេញមកប្រហាខ្មាំងក្រាំងលើទឹកដីឯពួកអាភ្លេចកំណាត់បញ្ជូនទៅកែផ្សារជាថ្មីពួកអាពួនស៊ីគេក្រុមអាខ្មោចស៊ីព្រៃអ្វីដែលយើងដឹងគឺមើលឃើញស្រាប់នឹងភ្នែកលើវេទិកាគ្មានអ្នកណាហ៊ានជជែកប៉ះចំប្រយោជន៍វាជំមើវាចេញមកបកែកស្រែកញ៉ាំងបកាពីព្រោះតែខ្លាចបាត់ចំណែកដើម្បីតែប្រយោជន៍លែងគិតអត់ថ្ងៃមុខជនមានអតិពលផ្សព្វផ្សាយឲ្យបាយមុខមានស្រាមទាំងលបែងថែមរង្វាន់ឲ្យហុយជុករឿងអីថាមិនរលាយបើអាយដល់អ្នកនាំមុខជំរុំនៃបញ្ហាផ្ទុកទៅខ្លាយជាដំបៅគេធ្វើមើលមិនឃើញច្រកផ្លេចទៅក្នុងកប៉ៅសម្អាតមិនចេះជ្រះជំរះមិនអស់បុគ្គលខ្លៅសុកទុកវាជានុរាខ្លាយជារឿងដ៏សោកសៅខ្ញុំឃើញស្នាមរបួសហាក់ដូចពិបាកសង្គ្រោះរបួសជាច្រើនកន្លែងចាស់ស្រ័យមិនកើតមកខ្លាយជាគ្រូខ្ញុំឃើញស្នាមរបួសខឹងខំចង់ហាងមើលជ្រួដង្កូវនៅក្នុងសង្គមវាអកលុកនេះអត់មានលួខ្ញុំឃើញស្នាមរបួសហត់ពេលចង់រត់ទៅបួមុខផ្លេចដឹងលេឃើញមិនសល់ជាសាននៅត្រឹមតែឈ្មោះព្រោះថាថិតនៅមាត់ជ្រួតចុះពុំចាំបាច់គូក្របពូដែលអ្នកបានសាកាជាសំណាបដែលអ្នកបានគ្រោះ។